ចៃថតដែរឥឡូវដោយសារតែទឹកវាទឹកវាបងប្អូនមើលទៅហើយទឹកវាអញ្ចឹងហើយវាធំដែរយើងឃើញនៅនេះមិញអញឃើញនៅនេះមិញពីរអូឃើញនៅនេះ2ចាប់បានមួយហើយគ្រប់បានតាមួយអាមួយវាចូលមកទឹកជ្រៅឥឡូវរកវាមិនឃើញសោះហើយអា2ទៀតមិញនៅជិតអាមេស្វាយងាប់នោះលោកអត់ឃើញសោះឥឡូវវាប្រឡាក់បែជើងប្រឡាក់ភក់ឡើងកប់អស់ប៉ុណ្ណឹងហើយអស់ប៉ុណ្ណឹងហើយឥឡូវបាន2ហើយនឹងស្អែកអា2នឹងខ្ញុំមកយកឲ្យបានស្អែកខ្ញុំមកចាប់ឲ្យបានឥឡូវបាន2នេះបាន2បងប្អូនបាន2បងប្អូនបាន2ណាបាន2ដែរអើយទឹករីងណាទឹករីងរដូវគេហៅថាខ្យល់ធ្លាក់ណាខ្យល់ធ្លាក់ចំនួនទឹកធ្លាក់អញ្ចឹងហើយណាវាអាចបានដោយសារអូយើងស្រូវគេតែមជូតហើយស្រូវគេតែមជូតហើយដល់ពេលអញ្ចឹងអាទឹកយើងនៅសល់ហិចទីហ្នឹងទៅយើងក៏បានមកអូខេអញ្ចឹងយើងនឹងស្អែកខ្ញុំមកទៀតអរគុណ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 